ធាក់ម៉ូតូទៅជាងឯនេះបើសិនជាអានេះអានេះធ្វើកើតទេខ្ចីនេះខ្ចីនេះគាត់ជិះសិននេះឥឡូវពុក unboxing នេះ ពូល្បីពី Facebook បាំងថ្ងៃពូមក ពងពង unboxing ថាខូចអី បាទជម្រាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូវគ្គ3នៃដំណើរកម្សាន្តឆ្ពោះទៅកាន់ខេត្តបាត់ដំបងសំឡូតពោធិ៍សាត់អូសោមចំនួន4យប់5ថ្ងៃ បាទពេលនេះកូនធ្វើទុកបាត់ហើយចង់ស្ដាប់សលេងដេមើលដេដេឲ្យមើលស្ដាប់ ហើយដោយអ្នកទាំងអស់គ្នាបានឃើញហើយគឺនៅដើមវីដេអូកូនខ្ញុំក្រោកមកគឺរោរឿងទាំងព្រឹកតែម្ដងអញ្ចឹងមានតែធាក់ទៅពេទ្យទាំងព្រឹកតែម្ដងបាទហើយពីកន្លែងគេងរបស់ពួកយើងទៅកន្លែងជាងមិនសូវឆ្ងាយប្រហែលទេអញ្ចឹងមកល្មមគ្នាយើងអាចជួយធាក់គ្នាទៅកន្លែងជាងបាន អេលើដល់កន្លែងជាងហើយ មិនសប្បាយចិត្តមែនមកដល់កន្លែងជាង ដឹងបានសម្រេចចរាដឹងដឹងបានសម្រេចអត់ទេនេះអឺខ្សែពីននៅទេអត់អីទេ ចំនៅទេ ចូលស្អាតមក បងនេះ អាឡុងនេះអាឡុងខ្ចៅ លងអាចនេះលេខឈ្មោះ ឲ្យអ្នកណាឆែកឲ្យទៅវិញ នេះអាឡុងនេះ លងនឹងមែន អូជាងរត់អត់តឹងហ្នឹង មុនពេលចេញ trip ទៅណាឆ្ងាយឆ្ងាយគឺខ្ញុំតែងតែឲ្យជាងគាត់ឆែកមើលមួយអាទិត្យមុនតែលើកនេះឆែកហើយក៏នៅតែមានបញ្ហាទៀតបញ្ហានោះគឺវារលងខ្ចៅត្រង់កន្លែងម៉ារ៉ាវ៉េនធាក់ហ្នឹងអញ្ចឹងប្រហែលជាគាត់មូលអត់បានជាប់ល្អអញ្ចឹងគ្រោះថ្នាក់មែនទែនត្រង់ហ្នឹងឯង ពូ អូដៃហ្នឹងមួយទៅគ្នា4នាក់ ពូយកទៅបាញ់ខ្យល់កន្លែងខ្ចៅពូដឹកឲ្យ ដេកគ្រូហើយ បាញ់ខ្ចៅ ចាំពូគាត់ធ្វើម៉ូតូយូរពេកម្នាក់ម្នាក់ដូចរៀងហេវហើយក៏ងាកឃើញហាកាទៀវមួយនៅទល់មុខកន្លែងធ្វើម៉ូតូអញ្ចឹងក៏នាំគ្នាមកដាក់កាទៀវម្នាក់មួយចានកាហ្វេទឹកដោះគោម្នាក់មួយកែវនិយាយពីថាជាតិនោះញ៉ាំហើយម៉ូតូហើយល្មម បាញ់ខ្ញុំគ្រប់អស់ទីបំផុតបានមកដល់កន្លែងវិញហើយម៉ូតូធ្វើបានជោគជ័យហើយ បន្ទាប់ពីធ្វើហើយអស់ហើយអញ្ចឹងយើងក៏បានជិះមកកន្លែងគេងវិញគឺដើម្បីមករៀបចំអីវ៉ាន់ដើម្បីទៅកន្លែងបន្ទាប់ទៀតហើយកន្លែងបន្ទាប់នោះគឺពួកយើងនឹងជិះដំណើរទៅខាងសំឡូត តែមុននឹងចេញទៅខាងសំឡូតពួកយើងក៏បានមកលេងស្ពានថ្មីដែលខ្ពស់ជាងគេនៅលើផ្លូវជាតិលេខ10ដែលមានកម្ពស់90ម៉ែត្រនិងប្រវែងប្រមាណជា537ម៉ែត្រគឺមិនងាយបានមកដល់កន្លែងនឹងទេអញ្ចឹងនាំគ្នាឈប់ថតរូបលេងទុកជាអនុស្សាវរីយ៍បាទបន្តមកទៀតគឺអត់មានឃ្លីបទេសភាពតាមផ្លូវមើលទេហើយរឿងរ៉ាវគឺវាបែបនេះ បាទឥឡូវអស់អស់អីធ្វើ vlog ហើយឥឡូវនេះធ្វើស៊ីហើយនេះ GoPro ចូលទឹកបាទហើយវាចូលតាមអានេះអាប្រឡោះអាប្រឡោះនេះដាក់ក្នុងខំដាក់ក្នុងអាវភ្លៀងឥឡូវនេះដំបូងវាខូចវាឆ្លងអាកន្លែងបេតុងនេះចុចទៅឥឡូវឆ្កឹះវាខឹងវាទៅពេលដាក់ដាក់ក្នុងអាវភ្លៀងភ្លេចមើលវាណាចូលទឹកឥឡូវបើកលេងចេញហើយមានកាមេរ៉ាទេសល់កាមេរ៉ាទៅធ្វើ vlog ទៅ ហើយកាបូបកាមេរ៉ារបស់ខ្ញុំខំដាក់អាវភ្លៀងគ្របកុំឲ្យសើមទឹកភ្លៀងហើយមានណាជ្រាបទឹកចូលដដែលគ្រាន់តែរូតយកកាមេរ៉ាមកចេញមកក្រៅភ្លាមឡើងញ័រសាច់ខ្លាចទឹកចូលកាមេរ៉ាអីចឹងណាOK អញ្ចឹងសូមកាត់ចូលដល់កន្លែងដែលពួកយើងត្រូវសម្រាកតែម្ដងទៅព្រោះអីអត់មានឃ្លីបទេសភាពតាមផ្លូវអីមើលទេ GoPro ខ្ញុំវគ្គហ្នឹងគឺបើកអត់ចេញតែម្ដងអញ្ចឹងតោះ Oh my God, these people interview a lot. A lot of question. មើលក្រុមក្រុមក្រុមការងារខាងណាដែរ នាម នាមមក នាមសារព័ត៌មាន Fresh News អឺអី Fresh News Hot News Fresh News នាម News នាម News TV Facebook ចឹងនេះគេក្រុមការងារខាងណា TV Facebook ខ្ញុំបាត់វិតខ្ញុំបាត់ប្រូវិត ទេសភាពនៅខាងក្រោយគេថាមុជមុជហែលទឹកធូលហើយនេះមើលទេសភាពបានទៀតកប់សេរីផ្ទះនៅខាងក្រោយទេសភាពផ្ទះឲ្យមើលផ្ទះស្អាតអត់រត់ផ្ទះគ្នាយើងអញ្ចឹងយើងទៅមើលបន្ទប់អស់គ្នាដឹងថាចង់ដឹងថាបន្ទប់ស្អាតប៉ុណ្ណាតោះ បាទឥឡូវនេះយើងដល់ក្នុងបន្ទប់អីបន្ទប់គាត់រៀបចំបានស្អាតเลยក៏ចូលមកគឺក៏អូបម្ដងនេះបន្ទប់ទឹករបស់គាត់បាក់អឺ អានេះកំពុងចាប់ប្លង់ថតបន្ទប់នេះអានេះខាងក្រៅគឺមាននេះកន្លែងដេកលេងអីក្រោកព្រឹកឡើងអីចង់ឈៀលឈៀលអីណា ចឹងមកអ្នកនរគ្នាចង់មកគេងកន្លែងហ្នឹងគឺអត់ខុសទេគឺមានទាំងទេសភាពមើលស្អាតស្អាត អូយដល់ដាក់បាត់មនុស្ស ជនជាតិសុតជនជាតិសុតនេះទៅនេះ Hello brother. ដើរទៅបាយទៅរកជុំគ្នាបាយចឹងកណែដើរលឿនជាងគេតែញាប់ទៅណាហ៎បាយណា ញ៉ាំបាយហើយទៅ ជឿណាគេ នេះញ៉ាំបាយហើយទៅមានត្រីងៀតទៅអាំង មានមានសាច់ខ្វះទឹកទេមានត្រីងៀតអាំងត្រីងៀតទៀត3ថ្ងៃ3ថ្ងៃជប់គ្នាហើយ អាំងត្រីងៀត ត្រីងៀតនោះ3ថ្ងៃជប់គ្នា ទៅបាត់ភូមិ នេះកន្លែងយើងញ៉ាំបាយជុំគ្នាអរគុណបងដែលបានរៀបចំបាយឲ្យពួកខ្ញុំថ្ងៃនេះភូលភូលពេលយប់ចុះថាពេលពេលថ្ងៃពេលព្រឹកពេលថ្ងៃក៏ស្អាតដែរពេលយប់ក៏ស្អាតដែរបើកភ្លើងនេះនេះបាក់នឹងបោយអីមែនទេ រកបាទុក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  ដល់បាត់ទុកវិញគេបាក់ទឹក ឈៀលចង់ថាឈៀលឈៀលហ្មង ចុះ ឡើយ ចង់ឥឡូវណាគេដេញបាត់ដំបងមកយកទៀតស្អែក មកញ៉ាំញ៉ាំចង់អេអេលើកដៃទៅនេះពីនេះ ឡាយបុកកា គេ លើកដៃមកនេះនេះលើកដៃនេះបាទបងគ្នាអរគ្នាមែនអរគ្នាអរគ្នាអរគ្នា អំដែងអំដែងអឺនេះគេឡើងរស់រាយឡើងឈូត កូនចៅណាមិនយកតែតែតែកូនចៅមិនយកអេគុំមកស្បែកគុំ គេបែកក្អួតលើយ និយាយមែនកន្លែងមួយនេះគឺពេញចិត្តស្ដោកតែម្ដងដូចអ្នកនរគ្នាបានឃើញចឹងទាំងទេសភាពទាំងកន្លែងគេងគឺត្រូវចិត្តតែម្ដងសំបីតែពេលញ៉ាំបាយគឺ fresh ហ្មងណាហ្នឹងហើយអ្នកនរគ្នាអញ្ចឹងវីដេអូមួយហ្នឹងមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានទស្សនាវីដេអូវគ្គ3ជួបគ្នានៅវីដេអូក្រោយបាយបាយ ចូលឡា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  សាតិចធ្វើឲ្យអន់ចេះ អឺងែតសមាជិកថ្មីដេកមួយណានមែនហ៎ដេកទេពុកពុកនេះពុកពុកមួយពីរនាក់ទៅនេះបាទ4នាក់1 1 2 3 ចុះហើយចូលដល់ក្នុងតុបអាចដេក ចូលចូលចូលជួយនេះណែនេះទៅបាត់បាទ